វេទិកាពលរដ្ឋដែលមានមូលដ្ឋាននៅสหរដ្ឋអាមេរិកកោតទោសដាច់អាហម្មការចំពោះសមាជិកគណៈបកប្រជាជនកម្ពុជាដែលស្និទ្ធនឹងគ្រួសារត្រកូលហ៊ុនគឺឈ្មោះផែងវណ្ណៈដែលបានគម្រាមសម្រាប់លើប្រធានផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃសារព័ត៌មាន The Cambodia Daily <Ngly> ជាភាសាខ្មែរដោយស្នើឲ្យរាជរដ្ឋាភិបាលលោកហ៊ុនសែនចាត់វិធានការផ្លូវច្បាប់លើបុគ្គលផែងវណ្ណៈដើម្បីធានាលើការអនុវត្តច្បាប់នៅប្រទេសកម្ពុជា។ អកលិការិកាវេទិកាពលរដ្ឋលោកអៀបកំសែងបានចេញសេចក្តីថ្លែងការណ៍កាលពីថ្ងៃទី22ខែមិថុនានេះថាវេទិកាពលរដ្ឋសូមថ្កោលទោសដាច់អហង្ការចំពោះសមាជិកបកប្រជាជនកម្ពុជាដែលស្និទ្ធនឹងគ្រួសារត្រកូលហ៊ុនគឺឈ្មោះផែងវណ្ណៈដែលបានជេរប្រមាថបែបអវិជាជាទីបំផុតរហូតដល់គំរាមសម្លាប់លឺប្រធានផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃសារព័ត៌មាន The Cambodia Daily ជាភាសាខ្មែរកាលពីថ្ងៃទី19ខែមិថុនាឆ្នាំ2023កន្លងទៅនេះ លោកយៀបកំសែងអះអាងថាសម្ដីរបស់បកគលផែងវណ្ណៈដែលបានប្រើពាក្យប្រមាថអាយុជីវិតអ្នកតន្ត្រីដោយអំពើខិតកម្មគឺជាការបង្ហាញថារបបដឹកនាំសង្គមប្រទេសកម្ពុជាសព្វថ្ងៃក្រោមអំណាចរបស់លោកហ៊ុនសែនគឺស្រដៀងនឹងរបបប៉ុលពតយ៉ាងខ្លាំងបើបកគលផែងវណ្ណៈនៅតែអាចបន្តគំរាមសម្លាប់អ្នកតន្ត្រីដូចសព្វថ្ងៃនេះតទៅទៀតនោះអាកេរិក្ខតិការវេទិកាពលរដ្ឋរូបនេះបញ្ជាក់ថាមានតែរបបប៉ុលពតប៉ុណ្ណោះដែលភ្នាក់ងាររបស់អង្គការ គ្រប់លំដាប់ថ្នាក់មានសិទ្ធិសម្រាប់ពលរដ្ឋដែលគ្មានកំហុសតាមទំនើងចិនដូច្នេះតើឯណាទៅសិទ្ធិរស់រៀនមានជីវិតជាមូលដ្ឋានរបស់ប្រជាពលរដ្ឋខ្មែរដែលមន្ត្រីរដ្ឋាភិបាលខាងប្រជាជនកម្ពុជាសោកខូសនារាល់ថ្ងៃនឹងអះអាងថាត្រូវតែអនុវត្តឲ្យបាននោះឯកលេខាធិការវេទិកាពលរដ្ឋលោកអៀបកំសែងបញ្ជាក់ថាក្រោយពីបានស្ដាប់ប្រតិកម្មរបស់ប្រជាពលរដ្ឋទូទៅវេទិកាពលរដ្ឋ បានដឹងយ៉ាងច្បាស់ថាពួកគាត់ទទួលយកមិនបានឡើយនៅពេលដែលបានឫសាសំលេងដែលបង្ហាញពីចេតនាជាឃាតកររបស់បុគ្គលផែងវណ្ណៈទង្វើការប៉ុនប៉ងសម្លាប់មនុស្សនិងការសម្លាប់មនុស្សដោយចេតនាពីបុគ្គលណាម្នាក់គឺជាការបំភៀនច្បាប់ធ្ងន់ធ្ងរលើរដ្ឋធម្មនុញ្ញក្រមប្រពំម្ទានច្បាប់សិទ្ធិមនុស្សសកលនិងច្បាប់សាសនាផងដែរ ការប្រមាននេះធ្វើឡើងបន្ទាប់ពីសមាជិកបកប្រជាជនកម្ពុជាដែលស្និទ្ធនឹងគ្រួសារត្រកូលហ៊ុនគឺឈ្មោះផែងវណ្ណៈគំរាមសម្រាប់លើកប្រធានផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃសារព័ត៌មាន The Cambodia Daily ជាពិសារខ្មែរលោកតាំងសារដាកាលពីពេលថ្មីៗនេះកាលពីព្រឹកថ្ងៃច័ន្ទទី19ខែមិថុនាឆ្នាំ2023វេលាម៉ោងប្រមាណ10ព្រឹកនៅสหរដ្ឋអាមេរិកឈ្មោះផែងវណ្ណៈដែលប្រជាពលរដ្ឋទូតទៅចាត់ទុកជាមនុស្សមានចរិតពិសពាតភានិងដូចជាកូនអត់ពូជ ហើយក៏ជាមនុស្សស្រីក្នុងក្រុមគ្រួសារលោកហ៊ុនសែនផងនោះបានគម្រាមផ្ដាច់ជីវិតប្រធានផ្នែកប្រព័ន្ធផ្សព្វផ្សាយនៃសារព័ត៌មាន The Cambodia Daily ជាភាសាខ្មែរលោកតាំងសារ៉ាដាហើយបានជេរប្រមាថមាក់ងាយដោយពាក្យអសុរោះផ្សេងៗជាច្រើនលលើភារកិច្ចនិងម្ដាយរបស់លោកថែមទៀតផងយោងតាមមាត្រា31នៃរដ្ឋធម្មនុញ្ញដែលចែងថាការប្រកាសសិទ្ធិសេរីភាពផ្ទាល់ខ្លួនរបស់បុគ្គលម្នាក់ៗមិនត្រូវឲ្យប៉ះពាល់ដល់សិទ្ធិសេរីភាពអ្នកដទៃឡើយ ការប្រាវេសិរិទ្ធិនេះត្រូវប្រព្រឹត្តតាមលក្ខខណ្ឌកំណត់ក្នុងច្បាប់ចំណែកច្បាប់ក្រមព្រហ្មទណ្ឌនៅប្រទេសកម្ពុជាមានตรา231ចែងថាអំពើកម្រាមកំហែងថានឹងប្រព្រឹត្តបទអក្រက်ឬបទមជ្ឈិមប្រឆាំងនឹងបុគ្គលកាលបើការកម្រាមកំហែងនេះធ្វើឡើងម្ដងហើយម្ដងទៀតឬសម្ដែងចែងតាមលិខិតរូបភាពឬវត្ថុអ្វីមួយត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី1ទៅ6ខែនិងពិន័យជាប្រាក់ពី100,000រៀលទៅ1លានរៀលផងដែរ ដែលមាត្រា232នៃក្រមព្រហ្មទណ្ឌចែងថាការគម្រាមកំហែងក្រមតម្រុងណាក៏ដោយថានឹងប្រព្រឹត្តបទអក្រက်ឬបទ្មិឆំប្រឆាំងនឹងបុគ្គលប្រសិនបើការគម្រាមកំហែងនេះត្រូវបានធ្វើឡើងដោយមានបញ្ជាឲ្យបំពេញលក្ខខណ្ឌអ្វីមួយត្រូវផ្ដន្ទាទោសដាក់ពន្ធនាគារពី6ខែទៅ2ឆ្នាំនិងពិន័យជាប្រាក់ពី1លានរៀលទៅ4លានរៀលថែមទៀតលើវិញនេះទៀតមាត្រា233នៃក្រមព្រហ្មទណ្ឌក៏បានចែងដែរថា ការគម្រាមកំហែងថានឹងសម្រាប់កាលបើការគម្រាមកំហែងនេះធ្វើឡើងម្ដងហើយម្ដងទៀតឬសម្ដែងចែងតាមលិខិតរូបភាពឬវត្ថុអ្វីមួយត្រូវផ្តន្ទាទោសដាក់ពន្ធនាគារពី6ខែទៅ2ឆ្នាំនិងពិន័យជាប្រាក់ពី1លៀនទៅ4លៀនរៀលជាកំហិត ទោះជាយ៉ាងណាក៏ដោយទូបីប្រទេសកម្ពុជាមានច្បាប់ក្រមព្រហ្មទណ្ឌយ៉ាងនេះដែរឈ្មោះផែងវណ្ណៈនៅតែមានសិទ្ធិដើជាប្រមាថនិងគំរាមសម្លាប់អ្នកដតីយ៉ាងអាណ ாத ធិបតីក្នុងប្រទេសកម្ពុជាបានដោយសេរីដដែលគណៈរាជរដ្ឋាភិបាលដែលកំពុងដឹកនាំដោយលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏មិនបានចាត់វិធានការច្បាប់ណាមួយលើបុគ្គលនេះនៅឡើយទេ